ទស្សនិកជនជាទីគោរពនៅពេលនេះសូមអញ្ជើញតាមដានទស្សនាព័ត៌មានរបស់ទូរទស្សន៍ជាតិកម្ពុជាជាដំបូងខ្ញុំបាទសូមជូនមេត្តាការព័ត៌មានសំខាន់ៗនៅផ្សាយក្នុងថ្ងៃនេះព្រះករណាព្រះបាទសម្តេចព្រះបរមនាថព្រះមហាក្សត្រជាទីសក្ការៈដ៏ខ្ពង់ខ្ពស់បំផុតសពរិទ្ធហត្ថីប្រុសប្រជាធិបតេយ្យនៅជំទាវអាន់ហុកឡាន់ឯកអគ្គរដ្ឋទូតតៃតាំងថ្មីនៃប្រទេសស៊ុយអែតប្រចាំកម្ពុជាចូលក្រាបថ្វាយបង្គំគាល់ថ្វាយសាតាំងជាបន្តសូមអញ្ជើញទស្សនាព័ត៌មានពិស្ដាព្រះករុណាជាអង្គម្ចាស់ជីវិតលើត្បូងព្រះបាទសម្តេចព្រះបរមនាថព្រះមហាក្សត្រនៃព្រះរាជាណាចក្រកម្ពុជាជាទីសក្ការៈដ៏ខ្ពង់ខ្ពស់បំផុតព្រះអង្គបានសពព្រះរាជហឫទ័យប្រោសព្រះរាជទានលោកជំទាវអាន់ហុកឡាន់ចូលក្រាបថ្វាយបង្គំគាល់ថ្វាយសាតាំងនៅព្រះទីនាំងទេវវិនិច្ឆ័យព្រះបរមរាជវាំងវេលាម៉ោង11ព្រឹកថ្ងៃទី12ខែវិច្ឆិកាឆ្នាំ2010ក្នុងឱកាសដែលលោកជំទាវត្រូវបានរដ្ឋាភិបាលនៃប្រទេសស៊ុយអែតតែងតាំងជាឯកអគ្គរដ្ឋទូតវិសាមញ្ញនិងពេញសមត្ថភាពរបស់ស៊ុយអែតប្រចាំព្រះរាជាណាចក្រកម្ពុជាក្នុងឱកាសនោះព្រះករុណាជាអង្គម្ចាស់ជីវិតលើត្បូងជាទីសក្ការៈដ៏ខ្ពង់ខ្ពស់ព្រះអង្គសពព្រះរាជហឫទ័យប្រោសព្រះរាជទាននៅការស្វាគមន៍យ៉ាងរាក់ទាក់កក់ក្តៅចំពោះវត្តមានលោកជំទាវឯកអគ្គរដ្ឋទូតតែងតាំងថ្មីនៃប្រទេសស៊ុយអែតព្រមទាំងបានប្រោសព្រះរាជទានវត្ថុអនុស្សាវរីយ៍ដ៏មានតម្លៃខ្ពង់ខ្ពស់ជូនលោកជំទាវឯកអគ្គរដ្ឋទូតទទួលបានផ្ដាល់ប្រាក់ដែលជាងចម្លាក់ប្រកបដោយទេពកោសល្យខ្ពស់របស់ខ្មែរបានចម្លាក់ដោយដៃរំលេចនៅក្បាច់ផ្កាភ្ញីតាមចម្លាក់ប្រពៃណីបុរាណដ៏រុងរឿងរបស់ខ្មែរព្រមជាមួយនេះមានសៀវភៅអំពីព្រះរាជសកម្មភាពនៃព្រះរាជវង្សានុវង្សខ្មែរយកព្រះរាជហឫទ័យទុកដាក់ថែរក្សានិងលើកតម្កើងវិស័យវប្បធម៌សិល្បៈបុរាណជាតិសៀវភៅអំពីព្រះរាជសកម្មភាពក្នុងព្រះរាជពិធីជាប្រវត្តិសាស្ត្រនៃការយាងក្រុងរាជសម្បត្តិនៃអង្គព្រះមហាក្សត្រនិងសៀវភៅប្រវត្តិព្រះបរមរាជវាំងនៅព្រះរាជាណាចក្រកម្ពុជាដោយឡែកលោកជំទាវឯកអគ្គរដ្ឋទូតស៊ុយអែតបានថ្វាយវត្ថុអនុស្សាវរីយ៍ជាដបធ្វើអំពីគ្រីស្តាល់យ៉ាងប្រណិតតាមប្រពៃណីដ៏ប្រសើររបស់ប្រជាជាតិស៊ុយអែតវត្ថុដ៏មានតម្លៃនេះថ្វាយដើម្បីបង្ហាញពីមនោសញ្ចេតនាគោរពដ៏ខ្ពង់ខ្ពស់និងនាំមកនូវមិត្តភាពដ៏ជ្រាលជ្រៅសម្រាប់ប្រជាជាតិនៃប្រទេសយើងទាំងពីរមានព្រះរាជអង្ការសំណេះសំណាលក្នុងពេលនោះប្រកាសរណាជាអង្គម្ចាស់ជីវិតលើត្បូងជាទីសក្ការៈដ៏ខ្ពង់ខ្ពស់ព្រះអង្គមានព្រះរាជហឫទ័យបេតិសមណោះក្រៃលែងដោយព្រះអង្គនិងប្រជាជាតិកម្ពុជាមានកិត្តិយសទទួលវត្តមានលោកជំទាវឯកអគ្គរដ្ឋទូតនៃប្រទេសស៊ុយអែតដែលបានអញ្ជើញមកបំពេញភារកិច្ចក្នុងវិស័យការទូតដើម្បីផ្សារភ្ជាប់ចំណងមេត្រីភាពរវាងប្រជាជាតិនៃប្រទេសយើងទាំងពីរកម្ពុជាស៊ុយអែតតទៅអនាគតក្នុងព្រះបរមនាមដ៏ខ្ពង់ខ្ពស់បំផុតនៃព្រះមហាក្សត្ររាជរដ្ឋាភិបាលនិងប្រជាជាតិកម្ពុជាទាំងមូលព្រះករុណាជាអង្គម្ចាស់ជីវិតលើត្បូងជាទីសក្ការៈព្រះអង្គសពព្រះរាជហឫទ័យប្រោសព្រះរាជទាននៃការគាំទ្រចំពោះការបំពេញបេសកកម្មការទូតរបស់លោកជំទាវឯកអគ្គរដ្ឋទូតនៃប្រទេសស៊ុយអែតនៅព្រះរាជាណាចក្រកម្ពុជាព្រះករុណាជាអង្គម្ចាស់ជីវិតលើត្បូងព្រះអង្គសពព្រះរាជហឫទ័យប្រោសព្រះរាជទាននៅព្រះរាជហឫទ័យជឿជាក់ថាលោកជំទាវឯកអគ្គរដ្ឋទូតស៊ុយអែតនៅក្នុងអាណត្តិបំពេញបេសកកម្មរបស់លោកជំទាវទំនាក់ទំនងមិត្តភាពសាមគ្គីភាពនិងកិច្ចសហប្រតិបត្តិការទ្វេភាគីលើគ្រប់វិស័យរវាងប្រជាជាតិនៃប្រទេសយើងទាំងពីរនឹងទទួលបាននូវការរីកចម្រើននិងជិតស្និទ្ធថែមទៀតនៅក្នុងឱកាសនោះដែរព្រះករុណាជាអង្គម្ចាស់ជីវិតលើត្បូងព្រះអង្គសពព្រះរាជហឫទ័យថ្លែងអំណរគុណដល់ជ្រាលជ្រៅចំពោះថ្នាក់ដឹកនាំនិងប្រជាជាតិស៊ុយអែតដែលបានផ្ដល់នូវជំនួយឧបត្ថម្ភដល់សប្បុរសចំពោះប្រជាជាតិកម្ពុជាដើម្បីទ្រទ្រង់លើវិស័យបោះសម្អាតមីននិងវិស័យសំខាន់សំខាន់ដទៃទៀតនិងរួមចំណែកធ្វើឲ្យជីវភាពរស់នៅរបស់ប្រជារាស្ត្រយើងកាន់តែមានភាពល្អប្រសើរលោកជំទាវឯកអគ្គរដ្ឋទូតស៊ុយអែតបានថ្វាយនូវមនោសញ្ចេតនារឹតចំណងមិត្តភាពដ៏ជ្រាលជ្រៅសម្រាប់ប្រជាជាតិនៃប្រទេសយើងទាំងពីរព្រមទាំងបានទូលថ្វាយនូវសេចក្តីអះអាងថានឹងខិតខំយកអស់ពីកម្លាំងកាយចិត្តនិងសមត្ថភាពធ្វើយ៉ាងណាឲ្យទំនាក់ទំនងមិត្តភាពនិងកិច្ចសហប្រតិបត្តិការរវាងស៊ុយអែតកម្ពុជាមានការរីកចម្រើននិងស្និទ្ធស្នាលគ្រប់ពេលវេលា
ព្រះករុណាជាអង្គម្ចាស់ជីវិតលើត្បូងព្រះអង្គសពព្រះរាជហឫទ័យប្រោសព្រះរាជទានពរជូនលោកជំទាវឯកអគ្គរដ្ឋទូតនៃប្រទេសស៊ុយអែតសូមបានប្រកបនូវសុខភាពល្អនិងទទួលបានជោគជ័យក្នុងការបំពេញបេសកកម្មការទូតដ៏វិសេសវិសាលរបស់លោកជំទាវនៅព្រះរាជាណាចក្រកម្ពុជា ในสันทากีองค์กรเซนจูริกแฮตซิมริปคณะกรรมการนิติสัมปทานอาภิวัตกัมพูชีบานปรุบสิกขาสลาดำใบประกาศเจ็บประกาศใบปีกาองเกตตามด้านอนุวัตสิกใดแถลงการที่กรงปารีสิกขาสลานี้ปรุบฟูหลังขนงกรอบขั้นดำบอลอาซีแปซิฟิกได้มีตำนางประเทศจำนวนมาเพย์โจรวม ក្រុមអធិបតីភាពអាចារ្យដំគិតឈុនអបនាយករដ្ឋមន្ត្រីរដ្ឋមន្ត្រីក្រសួងសេដ្ឋកិច្ចនិងរដ្ឋធម្មនុញ្ញជាអនុប្រធានទី1នៃក្រុមប្រឹក្សាអភិវឌ្ឍកម្ពុជាឯកឧត្តមអបនាយករដ្ឋមន្ត្រីគិតឈុនមានប្រសាសន៍ថាព្រះរាជាណាចក្រកម្ពុជាបានចូលរួមការងារនេះក្នុងកម្រិតសកលចាប់តាំងពីឆ្នាំ2001មកម្លេះសម្រាប់រៀបចំសេចក្តីថ្លែងការណ៍ទីក្រុងប៉ារីសនេះតាមរយៈការចូលរួមនិងធ្វើសន្ទរកថាគន្លឹះក្នុងវេទិកាកម្
tiếng ốc trụt bình nhất làng vinh nơi cả án vọt cách bồn biến cái xã hạ vật tư vật cả bồn trang xoay rốt vị thị xã thamay thamay xâm vật phứ ca chung mùi đại cụ áp vọt bồn tiếng riêng sốt bị bắt bị xáo xâm vật cầm nắp tư đại cô lý dụ bái ảnh ạc cốt đại nâng trời vị thị xã nơi thân ông vị tư ca cầm phú lưu kị buôn đầy bì vô sức tập hiệp hệ ranh bật tiên xã hạ vật tư vật cả nhạc khai vị trí ca chân nam phí quan đạm môi kháng múc nơi tư cổng bù sán nơi xa thê rà nọt cổ rể ngay thì đọc hai bài chữ cá ai giờ đâm dâm chai lý ông bạn này chịu rót một trái nên chưa có thiên công phật sa sơn đã áp hiệp vật vi sai cả sự cam nâng chân ở bắc nâng ai giờ đâm chán sơn rót một trái cơ xuống cả sự cam ở khắp bờ mạn nền sát rùm nâng đập nang đại cụ áp hiệp vật liên liên môi chấm nuối ban cho vị đặt ca vị sao sai chiếu cùng rong prapat cam cả sự cam nơi cả sự than thật tuổi đâm nắm đập bòn đại cụ chấm cá lớn không khung bọc nó sọc chấm cá lớn hạt cùng bông chạm Lok Stefan Bulakia, Menteri Ti Praksa Pecah Ketih Nai Kumrong Proprotekam Kak Sikam Ban Pecah Tha. Tam Raja Ti Penangyi Apivot Barang AFD Neng Macam Medul Sahak Pratibatkan Serai Ciril Sebab Kak Apivot Robah Rotha Pibat Barang Ban Padol Cumnui Mokrosung Kak Sikam Rokha Perman Yang Nesap Kampuchia Dan Bay Pisar Serai Ciril Kumrong Ti Pratekam Kak Sikam Nai Kak Dam Doh Dao Ptual Dao Men Campai Pyuro Le Semnol Dam Nam Kumrob Hãy subscribe cho kênh Ghiền Mì Gõ Để không bỏ lỡ những video hấp dẫn Hãy subscribe cho kênh Ghiền Mì Gõ Để không bỏ lỡ những video hấp dẫn Hãy subscribe cho kênh Ghiền Mì Gõ Để không bỏ lỡ những video hấp dẫn ตนตมนี้เรียกรัฐบาลก่อบ้านได้เชิญเนื้อโกนโยบายสดายปีการจุมรุ่นผลิตกรรมเสริมนังการน้อมเชิญองค์กรผ่องได้ไอ้จะต้องอบปั้นอยู่รัฐมนตรียมชัยลีบันสนาสมเอากระทรวงการศึกษาโรคคาประมาณยังในสัตว์ตีพนักงานอภิวัตบารัง AFD นังมาชมบันโดสหประชาบัติการสายเชี่ยวสำหรับการอภิวัตบันต้อกัจจหะการคณีอบ้านละอ้อดับใบสายเชี่ยวนังสับสายกลมรุ่งประพฤติกรรมการศึกษา ได้เชื่อกลมรวงดำดอกดับตัวดำมันจำใบชูรอเลือสำนอดำนำกลมรบอาบานลัตพอลล์อ๋อสำสรบหนังสถานภิบได้ระบบการผู้เชี่ยหากเพื่อการสับสายหนังกระโจลขนมกลยุบไอกะสิกรรมระบบกระทรวงกะสิกรรมโรคคาประมาณหนึ่งในสัน
ថ្ងៃទី11ខែវិច្ឆិកាឆ្នាំ 2010នៅឃុំទីពូស្រុកសន្ទុកខេត្តកំពង់ធំមានរៀបចំពិធីចាប់ឆ្នោតជ្រើសរើសដីឡូ